មានឱកាសបានមកចិញ្ចឹមចិញ្ចឹមផ្លូវចិត្តយើងបើនិយាយដោយសង្ខេបមនុស្សយើងមានពីរមានកាយមានចិត្តហើយកាយយើងញ៉ាំចុកអីចឹងទៅមើលថែទៅប៉ុន្តែផ្លូវចិត្តហ្នឹងពិបាកព្រោះមើលអត់ឃើញហើយពេលខ្លះអាហារដែលយើងយកឲ្យចិត្តបរិភោគហ្នឹងអត់សូវល្អឧទាហរណ៍ថាយើងនឹកដល់រឿងដែលមិនសប្បាយចិត្តនឹកដល់អ្នកនេះចំណែនយើងអ្នកនោះស្អប់យើងស្ដាយក្រោយរឿងចេះរឿងចោះអ្វីដែលយើងយកមកចូលក្នុងខួរក្បាលហ្នឹងវាអត់ល្អដល់អត់ល្អធ្វើឲ្យចិត្តយើងមិនអីអត់សប្បាយអត់សប្បាយហ្នឹងឯងដែលឈ្មោះថាបាបហ៎ចឹងបើយើងចេះរៀបចំចិត្តគំនិតយើងរកអាហារល្អល្អឲ្យចិត្តរបស់យើងបានបរិភោគឧទាហរណ៍ដូចដាក់បាតលោកដូចសប្បាយចិត្តទៅថ្វាយអង្គមព្រះដូចសប្បាយចិត្តទៅបូជាផ្កាថ្ងៃសិលបានធ្វើអំពើល្អជូនពុកជូនម៉ែអ្វីដែលថាធ្វើឲ្យយើងសប្បាយចិត្តហ្នឹងណាញោមណាហើយត្រូវធ្វើជាប្រចាំទៀតអាហ្នឹងឧទាហរណ៍តែព្រលឹមឡើងថ្វាយអង្គមព្រះបូជាផ្កាដាក់បាតលោកបើពុកម៉ែនៅអីក៏រៀបចំបាយទឹកជូនគាត់ហូបយើងសប្បាយចិត្តនឹងអំពើដែលយើងបានធ្វើហ្នឹងអាហ្នឹងមានន័យថាអាហាររបស់ចិត្តរបស់យើងអាហារល្អអញ្ចឹងណាហើយបើមិនអញ្ចឹងទេចិត្តនេះវាចូលចិត្តតោងតែរឿងខុសៗគេថាឲ្យមួយម៉ាត់មួយកដេកឈឺចុកចាប់មួយខែពីរខែមិនទាន់បាត់ផងណាខ្ចីលុយមិនសង10រៀលអីខឹងឯងណានៃអ្នកខ្លះខ្ចីច្រើនជាងនឹងអញ្ចឹងទៅអញ្ចឹងតើតែរៀនពន្យល់ចិត្តហ្នឹងឲ្យចេះគិតត្រូវវិញហើយបើមិនប្រកបមិនបជាវាទេវានាំយើងធ្លាក់ព្រៃធ្លាក់ផ្សៃធ្លាក់ជ្រោះហ្មងអញ្ចឹងបានរហូតដល់អ្នកខ្លះកើតជំងឺ stress depression ចងកលួតទឹកហ្នឹងដោយសារអីខ្ញុំដោយសារអីដោយសារគិតហ្នឹងវាចេះតែខុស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 ហើយវាសន្សំអាខុសខុសហ្នឹងរឿយរឿយហើយរកកន្លែងគិតត្រូវហ្នឹងរកអត់ឃើញអញ្ចឹងណាញោមណាដោយសារអត់ដឹងថាគិតតែម៉េចដែលត្រូវហ្នឹងគិតតែពីខឹងអ្នកនោះគូថាដេកអោបខឹងហ្នឹងហ្មងអត់ព្រមប្រឡែងទេអញ្ចឹងណាញោមណាអញ្ចឹងតើយល់បញ្យល់វាថាឥឡូវបើខឹងគេទៅបើគេនោះកើតទុកដោយសារយើងខឹងមិនទេប៉ុន្តែអ្នកកើតទុកជាងគេពីណាគេយើងតាយើងទទួលរងទនកម្មពីកំហឹងរបស់យើងជាងអ្នកដតីគេនោះគេដេកមិនសិនតិចនោះលក់អៀងហើយឯងនេះរិនធុយហើយចាំមើលហើយចាំមើលហើយចឹងណាទាំងអស់គ្នាណាចឹងយើងកុំឲ្យคลายជាជនរងគ្រោះនៃចិត្តមិនល្អរបស់ខ្លួនឯងពីព្រោះយើងឯងអ្នករងទុក្ខដោយសារចិត្តមិនល្អរបស់យើងនឹងជាងអ្នកដតីទៀតហើយបើមិនចឹងប៉ុន្តែយើងចាញ់បោកចិត្តហ្នឹងចាញ់បោកចិត្តហ្នឹងថាខឹងវាទៅស្អប់វាទៅខឹងគំនុំវាទៅឲ្យខ្លាំងជាងគេប៉ុន្តែភ្លើងឆេះពីណាញោមភ្លើងឆេះគេឆេះយើងឆេះយើងឯងចឹងណាញោមណាចឹងរៀនយកអីដែលធ្វើឲ្យយើងសប្បាយចិត្តកុំសូវយករឿងដែលមិនសប្បាយចិត្តហ្នឹងមកទុកក្នុងចិត្តណាដោះស្រាយហើយហើយកុំពំតណោតអាសេមាសាមអនុមោទនីសម្រាប់ខ្លួនគិតមួយផ្លែតយល់ថាខ្លួនអ្នកបានរួចផុតពីទុក្ខហើយតែតាមពិតអ្នកនឹងបន្តរងទុក្ខទៅក្នុងជាតិខាងមុខទៀតហើយបានបន្សល់ទុកនៅភាពសោកសៅដល់គ្រួសារនិងជាគំរូមិនល្អដល់កូនចៅម្យ៉ាងទៀតវាមិនមែនជាមធ្យោបាយដោះស្រាយទេជីវិតតែងជួបនឹងបញ្ហាហើយបញ្ហាខ្លះជារឿងដែលអ្នកនឹកស្មានមិនដល់ទៀតផងប្រឹងដោះស្រាយទៅដោះបណ្ដើបណ្ដើ មួយជំហានម្ដងមួយជំហានម្ដងហេតុផលបើអ្នកដាំដូងអ្នកនឹងបានផ្លែដូងបើហេតុគ្រប់គ្រាន់ផលនឹងកើតឡើងអ្នកមិនអាចហាមឃាត់បានទេរឿងរ៉ាវទាំងឡាយសុទ្ធតែមានហេតុផលទើបកើតឡើងបាបកម្មចាស់នាំឲ្យអ្នកជួបរឿងមិនល្អរត់ទៅណាក៏គេចមិនរួចសូមគុំប្រឆាំងនឹងផលអីព្រោះគ្នាកើតតាមហេតុទេតែត្រូវរកវិធីដោះស្រាយវិញថ្ងៃរះថ្ងៃលិចថ្ងៃរះថ្ងៃលិចជាដំណើរនៃធម្មជាតិមិនអាចហាមឃាត់បានទេយ៉ាងណាមិញជីវិតតែងជួបរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតាគ្មានអ្នកណាជៀសរួចឡើយបើជួបរឿងល្អចាត់ទុកថាជាផលបុណ្យបើជួបរឿងមិនល្អចាត់ទុកថាជាផលបាបទៅចុះហើយត្រូវតែហ៊ានប្រឈមព្រោះបើគេចទៅណាក៏គេចមិនផុតដែរហើយបើអ្នកមួម៉ៅច្រើនអ្នកកើតទុក្ខក៏ច្រើនដែរក្តីសង្ឃឹមមេឃភ្លៀងគួងរាំងវិញជីវិតមិនចេះតែជួបរឿងអាក្រក់រហូតទេរឿងល្អអាចនឹងកើតឡើងនៅពេលបន្ទាប់បើអ្នកបន្តដំណើរទៅមុខទៀតដោយក្តីសង្ឃឹមសូមកុំរក្សារឿងអាក្រក់ក្នុងខួរក្បាលអ្នកយូរពេកទុកឱកាសឲ្យរឿងល្អៗខ្លះផងរឿងមិនល្អបានរលត់ទៅហើយរៀនចាប់ផ្ដើមសារជាថ្មីសង្ឃឹមថាអ្វីៗនឹងបានល្អប្រសើរទុកមិនទៀងដូចអ្វីៗផ្សេងទៀតដែរទុកសោកក្នុងចិត្តអ្នកនឹងប្រែប្រួលទៅបើអ្នកចេះពិចារណាចេះប្ដូរការគិតហើយមិនសូវរំលឹករំលើកវាមិត្តភក្តិល្អអាចជួយរំលែកទុក្ខបានខ្លះស្ដាប់ធម៌ឬអានសៀវភៅអប់រំចិត្តក៏ជាជំនួយស្មារតីអ្នកបានខ្លះដែរភ្លើងនឹងថយកម្ដៅទៅបើអ្នកមិនដាក់អូសថែមសេចក្តីទុក្ខនឹងសាបរលាបទៅបើអ្នករៀនលះបង់ការប្រកាន់និងមិនសូវរំលឹករំលើកវាស្រោចស្រពចិត្តរៀនរំលឹកដល់រឿងល្អរឿងបុណ្យកុសលធ្វើឲ្យចិត្តអ្នកបានសប្បាយនិងស្រស់ស្រាយរឿងមិនល្អកុំសូវរំលឹករំលើកវាញឹកញាប់ពេកព្រោះវានាំឲ្យក្តៅក្រហាយអ្នកអាចលើកមកដាស់តឿនខ្លួនឯងនិងមិត្តភក្តិអ្នកបានហើយបើរំលឹកទៅកើតចិត្តមួម៉ៅត្រូវប្រញាប់ដូរចិត្តទៅគិតរឿងផ្សេងរឿងដែលនាំឲ្យអ្នករីករាយចិត្តវិញមិនអាចបង្ខំបើអ្នកដាំទឹកទាល់តែ100អង្សាទើបពុះបើមិនទាន់ដល់កម្រិតទោះអ្នកអង្គុយយំក៏ទឹកមិនពុះដែរបើហេតុមិនទាន់គ្រប់គ្រាន់ផលមិនកើតឡើងឡើយអ្នកមិនអាចបង្ខំបានទេបើបុណ្យមានការព្យាយាមគ្រប់គ្រាន់ការងារអ្នកនឹងបានសម្រេចបើខ្វះបុណ្យហើយខ្វះការព្យាយាមទៀតអ្នកនឹងមិនបានសម្រេចដូចបំណងឡើយអត់ទោសឲ្យខ្លួនឯង កុំបន្ទោសខ្លួនឯងច្រើនពេកអ្នកមិនចង់ខុសមិនចង់អាក្រក់ទេតែអកុសលទាញអ្នកឲ្យដើរផ្លូវខុសណាស់ហើយចុះចាត់ទុកជាផលបាបចាស់ទៅចុះរៀនលើកលែងទោសឲ្យខ្លួនឯងផ្ដល់ឱកាសឲ្យខ្លួនឯងជាលើកទី2អ្នកនឹងបានប្រសើរជាងមុនព្រោះអ្នកមានបទពិសោធន៍ច្រើនជាងមុនលើកលែងឲ្យអ្នកដទៃអ្នកអាចចំណាំមនុស្សដែលធ្វើបាបអ្នកចាំល្បិចដែលគេបោកប្រាស់អ្នកកុំឲ្យគេបោកអ្នកបានទៀតតែអ្នកគួរលះបង់កំហឹងក្នុងចិត្តអ្នកព្រោះបើអ្នកនៅបន្តចងកំហឹងអ្នកនឹងបន្តដុតខ្លួនឯងពេលអ្នកលើកលែងទោសអ្នកបានរួចផុតពីភ្លើងកំហឹងអ្នកបានធូរស្រាលពីសេចក្តីទុក្ខបន្ថយភ្លើងភ្លើងនឹងថយកម្ដៅបន្តិចម្ដងបន្តិចម្ដងតាមពេលវេលាដែលកន្លងហួសទៅបើអ្នកមិនដាក់អុសថែមទុក្ខសោកទាំងឡាយនឹងរសាយបាត់បន្តិចម្ដងបន្តិចម្ដងតាមពេលវេលាតាមការផ្លាស់ប្ដូរអារម្មណ៍និងរបៀបគិតបើអ្នកមិនរំលឹករំលើកវាញយញយពេកព្រមតាមហេតុគ្រប់យ៉ាងសុទ្ធតែមានហេតុរបស់វាទើបកើតឡើងប្រឈមមុខដោះស្រាយដោយស្មារតីកុំត្អូញត្អែពេកអីកម្មយើងទេដោះហើយដើរទៅមុខទៀតកុំស្ពាយរឿងតាមខ្លួនច្រើនពេកព្រមតាមបុណ្យរៀនរីករាយនឹងអ្វីដែលអ្នកមានសប្បាយចិត្តនឹងអ្វីដែលអ្នករកបានត្រេកអរពេលឃើញគេជោគជ័យយល់ដឹងថាអ្វីអ្វីសុទ្ធតែមានហេតុផលយើងបានប៉ុណ្ណឹងដោយសារបុណ្យយើងមានប៉ុណ្ណឹងមិនមានចិត្តមិនមានចិត្តច្រណែនអ្នកណាឡើយគេគិតពីខ្ញុំបើអ្នករវល់តែតាមដានថាតើគេនិយាយអីពីអ្នកគិតយ៉ាងណាចំពោះអ្នកអ្នករកសេចក្តីសុខមិនឃើញទេរក្សាកាយវាចាអ្នកឲ្យបានល្អត្រឹមត្រូវសមរម្យតម្កល់ចិត្តអ្នកឲ្យបានល្អគេគិតយ៉ាងណានិយាយយ៉ាងណាយើងខាត់គេមិនបានទេរំលឹកត្រូវបើនឹកហើយក្តៅក្រហាយគុំនឹកវាញឹកញាប់ពេកបើចិត្តនៅតែនឹកសូមមានស្មារតីកំណត់ដឹងថាត្រឹមតែជាចិត្តគិតប៉ុណ្ណោះរឿងនោះបានរលត់បាត់ទៅហើយរួចទាញចិត្តមកគិតរឿងផ្សេងនិយាយរឿងផ្សេងធ្វើសកម្មភាពផ្សេងសូមកុំស្ដីបន្ទោសខ្លួនឯងអីចាត់ទុកថាជាផលកម្មចាស់ទៅចុះចិត្តនៅក្នុងខ្លួនខ្សោយស្មារតីធ្វើឲ្យអ្នករាយមាយចិត្តច្រើនចិត្តស្មុគស្មាញឆាប់មួម៉ៅឆាប់ធុញថប់ទម្លាប់ហៅចិត្តមកនៅនឹងខ្លួនអ្នកធ្វើអ្វីអ្វីក៏មានស្មារតីដឹងខ្លួនដឹងសកម្មភាពដែលខ្លួនកំពុងធ្វើ កុំបណ្ដោយឲ្យវារវើរវាយចេញពីខ្លួនច្រើនពេកនោះចិត្តអ្នកនឹងបាននឹងនច្រើនបាត់បង់ញាតិជាទីស្រឡាញ់ជាពុទ្ធជនតែងសោកស្ដាយពេលបាត់បង់ញាតិជាទីស្រឡាញ់តែមិនគួរបណ្ដោយចិត្តឲ្យទន់ជ្រាយខ្លាំងពេកទេការយំសោកមិនបានជាប្រយោជន៍ដល់អ្នកស្លាប់ឡើយគួរបំពេញបុណ្យរឿយៗហើយឧទ្ទិសកុសលជូនគាត់ដាក់បាតជាប្រចាំឬកសាងសមិទ្ធផលណាមួយឧទ្ទិសជូនទៅពេលអ្នកនឹកដល់គាត់អ្នកនឹកដល់បុណ្យដែលបានធ្វើហើយបានឧទ្ទិសជូនទៅអ្នកកើតចិត្តជ្រះថ្លាហើយនឹងបានឆ្ងាយពីភាពសោកសៅបន្តិចម្ដងបន្តិចម្ដងមិត្តល្អប្រាប់រឿងរ៉ាវមិនសប្បាយចិត្តដល់មិត្តភក្តិដែលអ្នកទុកចិត្តជាកល្យាណមិត្តជាសប្បុរសជាមនុស្សមានគុណធម៌មិត្តល្អជួយអ្នកឲ្យដើរក្នុងផ្លូវត្រូវជួយផ្ដល់កម្លាំងចិត្តដល់អ្នកជួយផ្ដល់យោបល់ល្អល្អនិងជួយលាក់បាំងរឿងគេខ្មាស់ទាំងឡាយរបស់អ្នកមានមិត្តល្អនៅក្បែរខ្លួនដូចមានគ្រូពេទ្យចិត្តសាស្ត្រនៅជាមួយគេងរវល់ការងារប៉ុណ្ណាពិបាកចិត្តប៉ុណ្ណាក៏មិនត្រូវភ្លេចគេងដែរព្រោះវាមានផលប៉ះពាល់ខ្លាំងដល់សុខភាពកាយចិត្តរបស់អ្នកបើអ្នកគេងមិនគ្រប់គ្រាន់រក្សាចិត្តឲ្យស្ងប់ផ្អាកគិតមួយរយៈសិនចាំស្អែកចាំគិតតទៀតលើកដៃប្រណម្យនមស្ការព្រះរតនត្រ័យនមោពុទ្ធស្សៈនមោធម្មស្សៈនមោសង្ឃស្សៈសូត្រឲ្យបាន3ដងដែលមានន័យថាសូមថ្វាយបង្គំចំពោះព្រះពុទ្ធសូមថ្វាយបង្គំចំពោះព្រះធម៌សូមថ្វាយបង្គំចំពោះព្រះសង្ឃរួចហើយផ្សាយមេត្តាចិត្តដល់ខ្លួនឯងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខផ្សាយមេត្តាចិត្តឲ្យខ្លួនឯងរឿយៗរួចបន្តផ្សាយមេត្តាចិត្តដល់សព្វសត្វទាំងអស់សូមឲ្យសព្វសត្វទាំងអស់បានសេចក្តីសុខរួចផុតពីទុក្ខចិត្តអ្នកនឹងបានស្ងប់អ្នកនឹងគេងបានស្រួលបន្ទប់គេងនៅក្នុងបន្ទប់បិទចិត្តឈឹងមិនសូវមានខ្យល់ឆ្លងកាត់ខ្វះអុកស៊ីហ្សែននាំឲ្យអ្នកឆាប់មួម៉ៅឬកើតជំងឺ stress និងឆាប់អស់កម្លាំងគួរបើកទ្វារបង្អួចខ្លះដើម្បីយកពន្លឺយកខ្យល់អាកាសចូលបើអាចគួរមានដាក់ប្រដាប់បូមខ្យល់ដើម្បីឲ្យមានចលនាខ្យល់ចេញចូលអាហារកុំញ៉ាំច្រើនពេកត្រូវទំពាឲ្យម៉ត់ល្អញ៉ាំឲ្យទៀងពេលញ៉ាំអាហារដែលមានជីវជាតិនឹងជួយដល់សុខភាពបើញ៉ាំហើយកុំអង្គុយឬគេងភ្លាមគួរដើរខ្លះដើម្បីឲ្យអាហាររលាយល្អកុំញ៉ាំពេលល្ងាចច្រើនពេកព្រោះមិនសូវចាំបាច់នឹងធ្វើឲ្យឡើងគីឡូឆាប់ពិបាកចិត្តសូមកុំពិសាគ្រឿងស្រវឹង ព្រោះវាធ្វើឲ្យពុលថ្លើមនាំឲ្យប្រព័ន្ធការពាររាងកាយចុះខ្សោយចុងក្រោយទុក្ខនឹងកើនឡើងថែមព្រោះកាយក៏ឈឺចិត្តក៏ឈឺហាត់ប្រាណហាត់ប្រាណជួយបង្ការជំងឺដាច់សរសៃឈាមខួរក្បាលគាំងបេះដូងជួយកាត់បន្ថយជំងឺ stress ពង្រឹងប្រព័ន្ធការពាររាងកាយបង្កើនការចងចាំជាដើមបើអ្នកមិនបានធ្វើអីធំដុំក៏ត្រូវដើរយ៉ាងហោចឲ្យបាន30នាទីក្នុងមួយថ្ងៃដើម្បីបញ្ចេញញើសបញ្ចេញជាតិពុលពីខ្លួននាំឲ្យសុខភាពកាយក៏ប្រសើរសុខភាពចិត្តក៏ល្អទូរស័ព្ទគួរកាត់បន្ថយខ្លះក៏ល្អព្រោះវាមានរឿងសម្រាមជាច្រើនហោះហើរពាសពេញប្រព័ន្ធសង្គមម្យ៉ាងទៀតវាបានរំខានដល់ដំណេកនិងពេលវេលារបស់អ្នកហើយវាអាចនាំឲ្យប៉ះពាល់ដល់សុខភាពកាយផងសុខភាពចិត្តផងឆ្លៀតពេលអានសៀវភៅស្ដាប់ធម៌នៅស្ងប់ស្ងាត់ម្នាក់ឯងធ្វើសមាធិបញ្ចេញសកម្មភាពផ្លូវកាយខ្លះសូមកុំលក់ខ្លួនឲ្យទូរស័ព្ទច្រើនពេកហើយក៏កុំសូវតាមដានរឿងអត់ប្រយោជន៍ច្រើនពេកដែរពេលវេលាអាចជួយអ្នកបានខ្លះដែរកំហឹងនិងសេចក្តីសោកអាចថមថយកម្លាំងបន្តិចម្ដងបន្តិចម្ដងព្រោះអ្នកមានពេលពិចារណាឡើងវិញចិត្តអ្នកនឹងបានរឹងប៉ឹងឡើងបន្តិចម្ដងបន្តិចម្ដងតែអ្នកត្រូវនៅក្បែរមិត្តភក្តិល្អដើម្បីជួយរក្សាលំនឹងផ្លូវចិត្តទម្លាប់គិតរឿងល្អល្អនិយាយរឿងល្អល្អស្ដាប់ធម៌អប់រំចិត្តគេងឲ្យបានគ្រប់គ្រាន់សម្រាកសម្រួលផ្លូវកាយផ្លូវចិត្តអ្នកនឹងមានជំហររឹងមាំឡើងវិញនៅឲ្យឆ្ងាយកុំសូវនៅក្បែរមនុស្សនាំរឿងក្តៅក្រហាយឬមនុស្សដែលចូលចិត្តរំលឹករំលើករឿងមិនសប្បាយចិត្តច្រើនពេកព្រោះវាអាចទាញអ្នកឲ្យរើជំងឺចាស់ឡើងវិញព្យាយាមរកមិត្តឬសមាជិកគ្រួសារណាជាមនុស្សវិជ្ជមានជាអ្នកចេះយល់ពីចិត្តអ្នកដទៃមិត្តភក្តិមានឥទ្ធិពលខ្លាំងលើផ្លូវចិត្តអ្នកសតិស្មារតីមានស្មារតីក្នុងខ្លួនសង្កេតមើលសកម្មភាពផ្លូវកាយដើរដេកឈរអង្គុយនិយាយស្ដីស្លៀកពាក់រៀនហៅចិត្តឲ្យមកនៅក្នុងខ្លួនកុំបណ្ដោយឲ្យវាហោះហើរទៅក្រៅច្រើនពេករៀនតាមដានចិត្តអ្នកជាប្រចាំចិត្តល្អចិត្តមិនល្អត្រូវមានសតិដឹងថាគ្រាន់តែជាចិត្តកើតហើយរលត់ទៅវិញរៀនលះបង់ការប្រកាន់បើស្មារតីនៅក្នុងខ្លួនអ្នកច្រើនចិត្តមិនសូវរវើរវាយទេពេទ្យចិត្តសាស្ត្រពេលពិបាកចិត្តខ្លាំងតាមតឹងផ្លូវចិត្តខ្លាំងរហូតដល់ថ្នាក់គេងមិនលក់ត្រូវទៅរកពេទ្យចិត្តសាស្ត្រជួយកុំខ្មាស់គេកុំខ្លាចគេថាព្រោះបើទុកយូរទៅអ្នកនឹងមានបញ្ហាធ្ងន់ពិបាកព្យាបាល ថ្នាំពេទ្យជាជំនួយពីខាងក្រៅរីឯព្រះធម៌ជួយព្យាបាលពីខាងក្នុងព្រះសង្ឃព្រះសង្ឃអាចជួយសម្រួលផ្លូវចិត្តអ្នកតាមរយៈព្រះធម៌មូលហេតុនៃសេចក្តីទុក្ខនៃជីវិតរបស់យើងគឺការជាប់ជំពាក់ប្រកាន់ហួងហែងច្រើនបើចង់បន្ថយសេចក្តីទុក្ខត្រូវរៀនទទួលស្គាល់ការពិតរៀនកាត់បន្ថយការហួងហែងពេលមួយនោះតាព្រាហ្មណ៍ម្នាក់នោះយំសោកបោកខ្លួននៅនឹងកន្លែងបូជាសពដោយសារកូនគាត់នឹងស្លាប់ទៅហើយរកវិធីសាស្ត្រដោះទុក្ខចេញពីចិត្តមិនបានក៏ទៅជួបព្រះសម្មាសម្ពុទ្ធរាយរាប់ប្រាប់ដំណើរទំនងទៅបានព្រះអង្គសម្ដែងថាសេចក្តីសោកនឹងកើតពីសេចក្តីស្រឡាញ់នឹងឯងទេមតោជាទេសោកោព្រាហ្មណ៍នឹងទទួលយកអត់បានគាត់ថាមែនទេមែនសេចក្តីសោកកើតពីសេចក្តីស្រឡាញ់ទេសេចក្តីស្រឡាញ់នឹងនាំឲ្យខ្ញុំសប្បាយទេតាដែលខ្ញុំកើតទុក្ខនឹងដោយសារកូនខ្ញុំស្លាប់ទេអត់ព្រមទទួលក៏ចេញទៅវិញទៅតំណងដំណើរទំនងនឹងលឺដល់ព្រះរាជាព្រះបាទបសេនតិកោសលទៀតនោះគាត់នឹងទាញត្រឡប់មកវិញថាយើងមានចិត្តជាប់ជំពាក់នឹងរបស់អីពេលរបស់នឹងព្រាត់ប្រាសទៅយើងកើតទុក្ខបើយើងស្រឡាញ់ខ្លាំងពេលព្រាត់ទៅយើងកើតទុក្ខក៏ខ្លាំងដែរបើឧទាហរណ៍ថាមិនសូវជាស្រឡាញ់ទេរបស់នឹងចាស់ហើយបាត់ទៅគាត់ដូចជាថាតិចតួចទៅមិនសូវជាទុក្ខខ្លាំងទេអញ្ចឹងជាពុទ្ធជននឹងវាតែងតែមានចិត្តជាប់ជំពាក់នឹងទ្រព្យរបស់ប្រពន្ធកូនចៅហ្នឹងលះវាមិនទាន់បានប៉ុន្តែថាត្រូវតែរៀនទទួលស្គាល់ថាសង្ខារហ្នឹងទាំងសង្ខារមានជីវិតទាំងសង្ខារអត់ជីវិតហ្នឹងប្តីប្រពន្ធកូនចៅបងប្អូនហ្នឹងមិនអាចនៅជាមួយយើងរហូតទេវាដល់ពេលណាមួយត្រូវប្រែប្រួលអាចគាត់ទៅមុនយើងឬក៏យើងទៅមុនគាត់ហ្នឹងជាច្បាប់ធម្មជាតិជាកត្តាសត្យានុម័តណាมันអាចប្រកែកបានវាត្រូវតាជួបអញ្ចឹងហ្មងជាតើកំណត់ដឹងអញ្ចឹងនៅក្នុងធម៌លោកឲ្យមានអភិនហបច្ចវេកណៈធម៌គឺត្រូវពិចារណារឿយៗទាំងបាសកបាសិកាទាំងបព្វជិតថាអាត្មាអញត្រូវថ្ងៃណាមួយនឹងប្រត់ប្រហាយខាត់មិនបានទេអញ្ចឹងយើងស្រឡាញ់រាប់អានថែរក្សាបំពេញតួនាទីនៅតែធ្វើប៉ុន្តែក្នុងផ្លូវចិត្តក៏យើងត្រូវតែកំណត់ដឹងដើម្បីនៅពេលដែលជួបរឿងហ្នឹងយើងអត់ស្លុតខ្លាំងទេយើងឃើញអ្នកខ្លះដែលមិនអាចទទួលយកបានណាដល់អញ្ចឹងទៅជាសន្លប់ទៅជាវិកលចរិតដោយសារបាត់បង់អ្នកណាមួយដែលជាទីស្រឡាញ់ហ្នឹងអាហ្នឹងយើងអត់បានត្រៀមខ្លួនសោះនិយាយពីការត្រៀមខ្លួនមិនមែនបានន័យថាលែងខ្វល់ទេគ្រាន់តែកំណត់ដឹងក្នុងផ្លូវចិត្តហើយយើងរៀនពង្រឹងស្មារតីខ្លួនយើងដើម្បីទទួលស្គាល់ការពិតនៅពេលដែលរឿងនឹងកើតឡើងហើយក៏ជួយពង្រឹងស្មារតីទាំងអស់គ្នាដើម្បីឲ្យគាត់បានកម្លាំងចិត្តនិងទប់ទល់នឹងបញ្ហានឹងដែរមិនមែនតែរឿងព្រាត់ប្រាសជីវិតទេសូម្បីតែទ្រព្យរបស់លុយកាក់ កិត្តិយសគេឈ្មោះស្អីក៏ដោយវាជារបស់ដែលត្រូវប្រែប្រួលបើបានយើងចាត់ទុកតែជាផលបុណ្យបើវាបាត់ទៅវិញអាហ្នឹងយើងប្រឹងថែអាសាវាឲ្យអស់ពីចិត្តបើវាបាត់វាមានន័យថាវាដល់ពេលវាត្រូវទៅវិញវាមានន័យថាកម្មត្រូវឲ្យផលកម្មមិនល្អអកុសលកម្មអញ្ចឹងយើងអត់អាចទៅខាត់ផលអកុសលកម្មបានទេសូម្បីតែពុទ្ធព្រះអង្គក៏មិនអាចខាត់បាបកម្មផលនៃបាបកម្មខ្លួនព្រះអង្គបានដែរអញ្ចឹងរៀនស្វែងយល់ពីដំណើរនៃធម្មជាតិអញ្ចឹងយើងអត់សូវកើតទុក្ខខ្លាំងទេពីព្រោះវាជាច្បាប់នៃធម្មជាតិវាតែងតែប្រែប្រួលអញ្ចឹងបញ្ហាមិនចេះចប់ដរាបណានៅមានជីវិតអ្នកនៅតែជួបបញ្ហាជារៀងរហូតហើយបញ្ហាពេចច្រើនអាស្រ័យទៅលើសម្ពាយបុណ្យសម្ពាយបាបដែលអ្នកបានសាងបើអ្នកបានសាងបាបកម្មច្រើនអ្នកជួបរឿងក៏ច្រើនដែរដោះពីមួយចូលមួយមិនចេះចប់មិនចេះហើយឡើយហើយបើអ្នកមួម៉ៅថែមអ្នកកើតទុក្ខកាន់តែខ្លាំងអ្នកណាក៏មានបញ្ហាដែរទៅដល់ណាក៏មានបញ្ហាដែរអ្នកក្រក៏មានបញ្ហាអ្នកមានក៏មានបញ្ហាកុំខ្លាចវាអីជីវិតមានបញ្ហាជារឿងធម្មតាគ្មានអីចម្លែកផងយើងជួបរឿងយើងគេជួបរឿងគេមិនដូចគ្នាទេកុំប្រៀបធៀបគ្នាអីបើជួបរឿងណាដោះរឿងនឹងទៅប្រឹងដោះឲ្យអស់ពីសមត្ថភាពរបស់អ្នករួចប្រាប់ខ្លួនឯងថាខ្ញុំអស់ត្រឹមនឹងហើយហើយរៀនរីករាយនឹងអ្វីដែលអ្នកអាចធ្វើបានកុំទម្លាប់បន្ទោសខ្លួនឯងឬបន្ទោសអ្នកណាអ្នកណីឡើយធ្វើម៉េចបើយើងមានសមត្ថភាពត្រឹមតែប៉ុណ្ណឹងអ្វីអ្វីមិនចេះតែបានតាមចិត្តអ្នកចង់រហូតទេបញ្ហាមិនចេះតែបានដោះស្រាយតាមចិត្តអ្នកប្រាថ្នាគ្រប់រឿងឡើយសូម្បីតែព្រះសម្មាសម្ពុទ្ធក៏មិនអាចជួយដោះស្រាយបញ្ហាឲ្យមនុស្សបានគ្រប់គ្នាដែរម្យ៉ាងទៀតបើអ្នកដោះហើយឲ្យវាចប់ទៅកុំនៅរសេមរសាមរវិមរវៀមរំលឹករំលើកវាច្រើនពេកព្រោះវានាំឲ្យក្តៅក្រហាយគួរត្រៀមខ្លួនទទួលដោះរឿងផ្សេងទៀតមិនដូច្នោះទេរឿងនឹងច្របូកច្របល់ដោះមិនចេះចប់មិនចេះហើយឡើយដោយសារតែអ្នកប្រមូលវាមកច្របូកច្របល់គ្នាច្រើនពេកជីវិតជួបរឿងអីចឹងឯងប្រឹងទៅប្រឹងបំពេញភារកិច្ចរបស់អ្នកឲ្យអស់ពីសមត្ថភាពប្រឹងរហូតដល់ថ្ងៃដែលអ្នកត្រូវលាពិភពលោកនេះទៅ ឯងនៅមុខយើងធ្វើដូចថាស្រឡាញ់ចូលចិត្តសរសើរលើកជើងយើងតែដល់ពេលផុតពីមុខទៅនិយាយដើមហុយដីអានឹងបង្ហាញពីថាភាពមិនស្មោះត្រង់ក្នុងការរាប់អានហើយមិនអាចមានមិត្តភាពយូរអង្វែងបានទេដោយសារការស្រឡាញ់នឹងវាអត់ transparent វាអត់ឆ្លោះបានន័យថាមុខហើយក្រោយនឹងវាអត់ដូចគ្នាយ៉ាងបាននៅក្នុងសារនីយធម៌ធម៌ដែលនាំឲ្យស្រឡាញ់គ្នារាប់អានគ្នានឹករលឹកគ្នានឹងគឺព្រះអង្គសម្ដែងមេត្តាកាយកម្មទាំងចំពោះមុខទាំងកំបាំងមុខសម្ដីសម្ដៅពិរោះទាំងចំពោះមុខទាំងកំបាំងមុខចិត្តនឹងក៏ល្អទាំងចំពោះមុខទាំងកំបាំងមុខចេះចែករំលែកហើយមានសិលធម៌រស់នៅប្រហាក់ប្រហែលគ្នាអញ្ចឹងយើងក៏ព្យាយាមប្រាប់ខ្លួនឯងដែរយើងកុំឲ្យយើងល្អតាមមុខលួយពីក្រោយយើងក៏កុំសង្ឃឹមថាគេត្រូវតែអញ្ចឹងហើយយើងអត់អញ្ចឹងអានឹងអត់អាចបានទេហើយយើងយកខ្លួនឯងជាកញ្ចក់ឆ្លោះមើលថាយើងក៏ចង់បានមិត្តភាពល្អល្អទាំងមុខល្អទាំងក្រោយគេគ្រប់គ្នាក៏អញ្ចឹងដែរហើយយើងក៏មិនគួរទៅកើតទុកក្តៅក្រហល់ក្រហាយនឹងគេមិនបានអញ្ចឹងមិនបានអញ្ចឹងដល់ពេលយើងកើតទុកអញ្ចឹងវាពិបាកតែខ្លួនយើងយើងរក្សាខ្លួនធ្វើជាមនុស្សដូចថាល្អទាំងមុខល្អទាំងក្រោយអាហ្នឹងយើងសប្បាយចិត្តដែរយើងអត់មានទៅឆ្កឹះឆ្កៀលយើងអត់ទៅដូចថាមនុស្សមុខពីរទេរឿងគេអាហ្នឹងមិនដឹងធ្វើម៉េចទេប៉ុន្តែរឿងខ្ញុំខ្ញុំល្អចំពោះមុខក្រោយខ្នងក៏នៅតែអញ្ចឹងអាហ្នឹងយើងស្រឡះខ្លួនណាយើងអត់ទៅណាមកណាវាជួបមនុស្សស្មោះត្រង់ល្អអញ្ចឹងទៅបើយើងមានកម្មពីណាមកឲ្យជួបមនុស្សមិនស្មោះត្រង់អានឹងយើងកែមិនបានទេកម្មចាស់ប៉ុន្តែកម្មថ្មីយើងល្អផលក៏ល្អដែរអ្នកខ្លះហ្នឹងនិយាយប៉ះមិនបានលើសលួសឬក៏គេប្រាប់កំហុសខុសឆ្គងចេះមួយចុះមួយហ្នឹងគឺតែច្រឡោតតោតតងតងតាំងមកវិញមកអើយមិនចេះថាអើយមនុស្សវាមានពេលខុសវាមានពេលត្រូវចឹងគេប្រាប់យើងមានឱកាសបានកែប្រែកំហុសធ្វើឲ្យបានល្អជាងមុនទៅធ្វើជាមនុស្សងាយបដៅទៅអត់អញ្ចឹងទេខុសហើយនៅដូចថាប្រឡែប្រឡប់និយាយប្រវិចប្រវៀងយកត្រូវខ្លួនឯងនឹងទៀតអានឹងបើនៅក្នុងធម៌លោកហៅទុបចោមនុស្សប្របាក់បដៅមានអ្នកច្រើនប្រកាន់ច្រើនអញធំអញត្រូវអញខ្លាំងហើយមើលងាយគេហើយមានពុទ្ធបុត្រមិនសូវស្មោះត្រង់ស្មោះសរទេហើយធ្វើការងារមិនចុះសម្រុងគ្នាទេហើយមិនអាចកាន់ការងារធំបានទេតើអ្នកដែលរៀងស្អាតកាយស្អាតចិត្តមានខន្តីអត់ធន់ចេះដាក់មានអ្នកនឹងចុះមកអានឹងបានទៅធ្វើមេគេកើតហើយបើនៅតងតាំងលមងលម៉ាំងថាមបានអញ្ចឹងវាបានតែប៉ុណ្ណឹងទៅណាក៏នៅតែអញ្ចឹងពីព្រោះការងារធំទទួលខុសត្រូវច្រើនវាត្រូវមានសមត្ថភាពគ្រប់គ្រងផ្លូវចិត្តនឹងក៏ខ្ពស់ដែរទើបធ្វើជាមេគេបានបើមិនអញ្ចឹងទេវាខូចការ គេមិនស្ដាប់ឬក៏កើតទៅជាចំនួនប្រេះឆាបែកបាក់ក្នុងក្រុមហ៊ុនឬក៏ស្ថាប័នហ្នឹងអញ្ចឹងអឺវាតលយើងគិតថាគេប្រាប់កំហុសយើងនឹងដូចជាគេប្រាប់ថាមុខយើងប្រឡាក់ធ្យូងអញ្ចឹងណាដើរទៅក្នុងទីសាធារណៈយើងយើងយើងអរគុណគេខ្ញុំអត់ដឹងខ្ញុំមើលមុខខ្លួនឯងអត់ឃើញយើងទៅលុបទៅលាងអីចេញទៅយ៉ាងណាអ្នកដតីប្រាប់កំហុសនឹងដូចជាកញ្ចក់មើលមកលើយើងនឹងហើយបើឧទាហរណ៍ថាគេនិយាយនឹងវាត្រូវយើងយើងអរគុណគេទៅហើយបើថានិយាយនឹងវាពលឹះបកាច់បខូចយើងយើងអាណិតគាត់ថាហេតុអីបានយកបាបអញ្ចឹងការងារធ្វើមិនព្រមធ្វើមិនគួរមកយកបាបដាក់ខ្លួនដាក់មាត់អញ្ចឹងហើយក៏មិនទៅចងគំនុំមួម៉ៅខឹងគាត់ដែរនឹកអាណិតគាត់ថាគាត់ស្ពាយបាបទៅតាមខ្លួនគាត់ហ្នឹងអញ្ចឹងវាតលរៀនមានខន្តីរៀនចេះទម្លាក់មានអ្នកនឹងចុះក្រោមរៀនស្ដាប់គេរៀនស្មោះត្រង់ហើយអឺបើថាខុសអូយខ្ញុំសុំទោសហើយខ្ញុំវាភ្លាត់ពេលហ្នឹងអាហ្នឹងល្អហ្មងចតចរិតហ្នឹងคล้ายទៅជាមេគេបានមិនជាអ្នកប្រឡែប្រឡប់អាហ្នឹងគេគេដឹកនាំគេមិនបានទេអញ្ចឹងតោះទម្លាក់អាហ្នឹងកុំធ្វើជាមនុស្សប៉ះមិនបានអាហ្នឹងទើបយើងអាចចម្រើនដោយចំណេះដឹងចម្រើនដោយបុណ្យកុសលហើយរស់នៅជាមួយគ្នានឹងបានសុខសប្បាយជាមួយគ្នាមនុស្សម្នាក់ម្នាក់មានសម្ពាយបុណ្យមកផ្សេងផ្សេងគ្នាអ្នកដែលធ្លាប់បានធ្វើទានចាំម៉ែចាំឪជួយសង្គ្រោះដល់អ្នកដតីចឹងទៅពូជបុណ្យហ្នឹងធ្វើឲ្យអ្នកនឹងរស់ស៊ីក៏ចេះតែកាក់កបមុខរបរអីក៏ចេះតែរលូនទៅមានបានសុខសប្បាយហើយអ្នកដែលខ្សោយបុណ្យមិនសូវបានចែកទានជាមនុស្សកំណាញ់ចំណែនស្នានេះហ្នឹងពូជចិត្តមិនល្អហ្នឹងវានាំឲ្យមុខក៏មិនស្រស់ដាក់រកការងារអីមុខរបរក៏ដូចជាមិនសូវជាទៅមុខរលូនល្អសែបគប់មនុស្សហ្នឹងក៏មិនសូវត្រូវអាហ្នឹងឧបនិស្ស័យវាអាស្រ័យបុណ្យចាស់ផងអាស្រ័យការសែបគប់ការប្រឹងប្រែងក្នុងពេលបច្ចុប្បន្ននឹងផងអញ្ចឹងយើងឃើញគេល្អយើងឃើញគេបានសុខអូយើងសប្បាយចិត្តនឹងដូចថាបុណ្យរបស់គេមានអញ្ចឹងទៅមិនមានចិត្តចំណែននិន្ទាគ្នានេះអីទេពីព្រោះបើចំណែននិន្ទាទៅក៏វាមិនដឹងបានអីមកយើងដែរយើងអប់រំចិត្តខ្លួនយើងអញ្ចឹងទៅហើយយើងបុណ្យយើងមានប៉ុណ្ណឹងការប្រឹងប្រែងយើងមានប៉ុណ្ណឹងអញ្ចឹងយើងសប្បាយចិត្តនឹងផលបុណ្យរបស់យើងផលនៃការព្យាយាមរបស់យើងហើយយើងប្រឹងប្រែងបន្តទៅទៀតទៅរៀនសូត្រពីគេទៅហើយបើគេមានបានដោយទុច្ចរិតហ្នឹងក៏អត់មានអីទៅចំណែននិន្ទាអីគេដែរមានតែអាណិតថាអូយសាងបាបកម្មឲ្យដូចជាផឹកទឹកឃ្មុំលាយថ្នាំពឹសអញ្ចឹងត្បិតថាយើងមើលទៅវាដូចហឺហាប៉ុន្តែក្នុងចិត្តក្តៅក្រហល់ក្រហាយដាំពូជមិនល្អថ្ងៃមុខថ្ងៃក្រោយមានពៀវរាធ្លាក់មកលើខ្លួនឯងគ្រួសារមិនចាំបាច់ទៅជាតិក្រោយទេ ពេលបាបនឹងវាមានពេលឲ្យផលពេលបច្ចុប្បន្ននឹងទៅបែកបាក់ព្រាត់ប្រាសក្តៅក្រហាយអឺដោយអំណាចនៃទុច្ចរិតអកុសលកម្មដែលខ្លួនបានធ្វើនឹងអញ្ចឹងអឺមានមានចិត្តអឺអាណិតដោយសារគាត់នឹងសាងបាបកម្មហ្នឹងអញ្ចឹងបើគេបានសុខបានល្អមានសុភមង្គលអញ្ចឹងយើងសប្បាយចិត្តត្រេកអរនឹងបុណ្យរបស់គេទៅយើងបានបុណ្យផងបានមិត្តភាពល្អផងហើយបើយើងរកស៊ីមានបានកកបយើងចែករំលែកសេចក្តីសុខនឹងដល់អ្នកដទៃចាំម៉ែចាំឪជួយបងជួយប្អូនឃើញគេក្រពិបាកជួយគេដោយចិត្តករុណាទៅអានឹងឈ្មោះថាបានធ្វើជាមនុស្សធម៌ផងហើយឈ្មោះថាបានធ្វើបុណ្យផងហើយឈ្មោះថាបានដាំពូជសម្រាប់រកស៊ីធូធាទៅផងអានឹងនៅក្នុងច្បាប់កម្មផលហ្នឹងអញ្ចឹងអ្នកណាធ្វើទាននាំឲ្យងាយរកទទួលទានបានច្រើនហើយនឹងអ្នកកំណាញ់ស្វិតរកស៊ីមិនសូវឡើងទេ។